ចាកូនភ្លូ3នាក់ទៀតហើយ3នាក់នេះគឺស្រីទាំងអស់ចាស្រីទាំងអស់ដែលប្រសូតពីផ្ទៃម្ដាយដែលជាគ្រូបង្រៀនចានៅខាងខេត្តស្ទឹងត្រែងបាទបានប្រសូតចានៅខាងខេត្តស្ទឹងនេះថាកើតនៅរាជធានីភ្នំពេញរបស់យើងក៏ប៉ុន្តែម្ដាយឪពុកនឹងគឺគាត់ដូចថាឡើងពីខាងស្ទឹងត្រែងមកចាស់កុមារីចាស់គឺទេរិកាទាំង3នាក់នេះបានកើតពីម្ដាយដែលមានមុខរបរនឹងជាគ្រូបង្រៀនបានសម្រាលដល់សុខភាពនៅមន្ទីរពេទ្យកាលម៉ែតកាលពីវេលាម៉ោង 11:45 នាទីព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2013ចាស់ដោយទាំងម្ដាយនិងកូនភ្លោះទាំង3នាក់នេះគឺមានសុខភាពល្អធម្មតាគណៈពេទ្យនៅកំពង់តស្រាប់នៅក្នុងបន្ទប់ចាស់លេខ5នៃអគារផ្នែករោគស្ត្រីនៃមន្ទីរពេទ្យកាលម៉ែតស្ត្រីឈ្មោះថាអួនចរិយាចាស់អាយុ30ឆ្នាំជាម្ដាយកូនភ្លោះទាំង3នាក់បានប្រាប់អ្នកយកព័ត៌មានយើងនៅព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2013ម្សិលមិញថាសប្ដថ្ងៃហ្នឹងគឺគាត់មានមុខរបរនេះជាគ្រូបង្រៀននៅវិទ្យាល័យព្រះរាជបុជនីយកិច្ចក្នុងខេត្តស្ទឹងត្រែងចំណែកប្តីរបស់គាត់វិញមានឈ្មោះតាហៈប៊ុនធីរិតអាយុ31ឆ្នាំជាបុគ្គលិកមន្ទីរប្រៃសណីយ៍ខេត្តស្ទឹងត្រែងដែលពួកគាត់ទាំងពីរហ្នឹងចាជាប្តីប្រពន្ធមានទីលំនៅនៅភូមិចារាជានុកុលសង្កាត់ស្ទឹងត្រែងខេត្តស្ទឹងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងហើយស្ត្រីជាម្ដាយកូនភ្លោះទាំង3នាក់នេះគឺបានបន្តទៀតថាពួកគាត់ពីរនាក់ប្តីប្រពន្ធនេះសប្ដថ្ងៃគឺមានកូន3នាក់ចាដែលកូនទី1ហ្នឹងជាកូនប្រុសមានអាយុ1ឆ្នាំកន្លះហើយចំណែកកូនទី2ហ្នឹងចាស្រាប់តែជាកូនភ្លោះដល់ទៅ3នាក់ថែមទៀតសត្វតាជាស្រីសត្វតាជាស្រីហើយកូនស្រីទី1ហ្នឹងមានទម្ងន់1គីឡូ8ខាំកន្លះហើយកូនទី2មានទម្ងន់2គីឡូ2ខាំកូនទី3ចាំមានទម្ងន់2គីឡូកន្លះខាំចាដែលកូនភ្លោះរបស់គាត់ទាំង3នេះគឺមានសុខភាពល្អប្រសើរហើយចំពោះកូនភ្លោះទាំង3នាក់នេះទីសោគឺមានចាសុខភាពល្អទាំងអស់គ្នាព្រោះថាមានការយកចិត្តទុកដាក់ចាំមើលថែពីក្រុមគ្រូពេទ្យជំនាញនៃមន្ទីរពេទ្យកាលម៉ែតផងដែរចានេះគឺកូនភ្លោះ3នាក់ទៀតហើយនៅខាងភ្នំពេញរបស់យើងដែលកើតនៅខាងពេទ្យកាលម៉ែតដែលពួកគាត់នឹងបានធ្វើដំណើរមកពីខាងខេត្តទាំងត្រៃចាហើយសង្ឃឹមថាសប្បុរសជននានាក៏នឹងផ្ដល់ជំនួយសម្រាប់ដែលថាកូនភ្លូទាំង3នៅខាងខេត្តកំពង់ឆ្នាំងលោកគ្រូចានេះគឺនៅខាងភ្នំពេញយើងប៉ុន្តែនៅខាងខេត្តកំពង់ឆ្នាំងហ្នឹងក៏ស្ទឹងត្រៃនេះបាទមានការលំបាកខ្លះដែរប៉ុន្តែមានការផ្ដល់ជំនួយពីបងប្អូនប្រជាពលរដ្ឋរបស់យើងនៅទីនោះហើយនឹងការផ្ដល់ជាអំណោយរបស់សម្ដេចដេជោហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតដែលស្ថាបតែកូនភ្លូ3នាក់ត្រូវបានខាងមន្ត្រីគឺលោកបានយកអំណោយទៅផ្ដល់ជូនដល់កូនភ្លោះរបស់យើងចា៎